ហេតុផលបីយ៉ាងដែលអ្នកគូទញាំស្ពៃក្តោបប្រសិនបើអ្នកចង់ឲ្យប្រព័ន្ធភាពសាំមានភាពរឹងមាំដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺអ្នកគូត្រូវបរិភោគស្ពៃក្តោបជាប្រចាំស្ពៃក្តោបគឺជាប្រភេទបន្លែដែលមានផ្ទុកជីវជាតិខ្ពស់ ដោយយោងទៅតាមការសិក្សាស្រាវជ្រាវបានបញ្ជាក់ថាស្ពៃក្តោបគឺជាអាហាររូបត្ថម្ភមួយដ៏ល្អព្រោះវាមានផ្ទុកនូវスポนថរនិងវីតាមីន C ខ្ពស់ព្រមទាំងជាបន្លែដែលសម្បូរទៅដោយធ am ពុលនៅក្នុងរបបអាហារប្រចាំសប្តាហ៍របស់អ្នក1ស្ពៃក្តោបគឺជាអាហារជំនួយខួរក្បាលវាគឺជាការពេញលិញនៃវីតាមីន K ដែលមានមុខងារជំនួយទៅដល់ការកកនិងការបដលអារម្មណ៍2ការឈឺក្បាល ស្លឹកស្បៃក្តោបអាចជួយបញ្ថយការឈឺចាប់ក្នុងការឈឺក្បាល3ស្ករក្នុងឈាមនេះជាសារធាតុធម្មជាតិនៅក្នុងស្បៃក្តោបសម្រាប់បញ្ថយគម្រិតជាតិស្ករក្នុងឈាមនិងបង្កាត់ផលិតកម្មអាំងស៊ុយលីតាទុំនូវធម្មជាតិលឹមឈឿងហាសុវត្ថិភាពសុខភាពប្រជាជនកម្ពុជា